ស្នូត្រាវបានមកដល់ហើយបងប្អូនម្សិលមិញម៉ោងប្រហែល6ល្ងាចហើយទើបនឹកឃើញចង់ហូបនំប៉ាវស្នូត្រាវអញ្ចឹងហើយមានអីធ្វើទៅគ្រឿងផ្សំយើងមានសពគ្រប់ទាំងអស់ហើយយើងធ្វើទុកពីល្ងាចអញ្ចឹងហើយយើងអាចចំណេញបានអាហារពេលព្រឹកមកពេលដែរអញ្ចឹងណាហើយគ្រឿងផ្សំដំបូងគេគឺខ្ញុំយកទឹកដោះគោស្រស់150 ml យកទៅក្តៅឲ្យក្តៅហើយលាយជាមួយស្ករស20ក្រាមមេនំប៉័ង5ក្រាមគ្របទុក5នាទីសិនហើយបន្ទាប់ពី5នាទីក្រោយមកទើបខ្ញុំយកម្សៅមីចំនួន250ក្រាមមករែងចូលទៅក្នុងចានដែកហ្នឹងដោយលាយជាមួយនឹង baking powder 5ក្រាមផងដែរយើងកូរច្របល់គ្រឿងផ្សំទាំងអស់ហ្នឹងឲ្យសព្វចូលគ្នាបានប៉ុណ្ណឹងទៅសំយើងញីដោយដៃវិញម្ដងម្សៅនំប៉ាវនេះគឺយើងញីរៀងយូរគួរសមដែរណាបងប្អូននៅពេលដែលយើងញីបានមកសមល្មមហើយគឺខ្ញុំបន្ថែមជាមួយនឹងប្រេងឆា2ស្លាបព្រាបាយហើយក៏បន្តញីម្សៅនឹងរហូតទាល់តែសាច់ម្សៅនឹងឡើងរលោងហើយលែងស្អិតជាប់ចានដែកអញ្ចឹងទៅគឺបានហើយហើយយើងយកថង់អីយកមកគ្របមកដើម្បីផ្អាប់ទុកវារយៈពេល1ម៉ោងឬក៏លើសហ្នឹងទៅតាមពេលវេលាជាក់ស្ដែងអញ្ចឹងណាហើយឆ្លៀតពេលដែលកំពុងផ្អាប់ម្សៅទុកចោលហ្នឹងគឺខ្ញុំមកធ្វើគ្រឿងស្នូលវិញម្ដងគឺខ្ញុំមានត្រាវហ្នឹង550ក្រាមយកមកដាក់ចំហុយវាឲ្យឆ្អិនហើយបន្ទាប់មកខ្ញុំយកវាមកកិនលាយជាមួយនឹងទឹកដោះគោខាប់ខ្ទិះដូងហើយមានស្ករសបន្តិចដែរបើសិនជាបងប្អូននៅទឹកដោះគោច្រើនដាក់ទឹកដោះគោសុទ្ធក៏បានដែរតែខ្ញុំអស់ណាអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងស្ករសមួយស្លាបព្រាបាយហើយអំបិលបន្តិចបន្ទាប់មកខ្ញុំដាក់កិនវារហូតទាល់តែម៉ត់តែម្ដងណានៅពេលដែលសាច់ត្រាវម៉ត់ហើយគឺខ្ញុំយកមកចាក់ដាក់នៅក្នុងខ្ទះមួយហើយបន្ថែមជាមួយនឹងប្រេងឆាចំនួន3ស្លាបព្រាបាយហើយនឹងម្សៅដំឡូងពណ៌ស្វាយបងប្អូនដើម្បីឲ្យបានពណ៌វាកាន់តែស្អាតណាហើយយើងកូរគ្រឿងទាំងអស់នឹងឲ្យសព្វចូលគ្នាទៅសម្បើកភ្លើងហើយបន្តកូរនៅលើភ្លើងនឹងដោយប្រើភ្លើងល្មមល្មមរហូតតតែថាសាច់ស្នូលត្រាវយើងនឹងប្រែពណ៌ឡើងស្អាតបែបហ្នឹងហើយលែងជាប់ជាមួយខ្ទះគឺបានន័យថាសាច់ស្នូលត្រាវហ្នឹងកូរទៅដាច់ទឹកបានល្អហើយអញ្ចឹងយើងក៏រៀបចំដួសដាក់ក្នុងពុំមួយយកទៅដាក់ក្នុងទូទឹកកកណាព្រោះអីពេលដែលយើងធ្វើឲ្យភ្លាមភ្លាមអញ្ចឹងក៏យើងអត់អាចលុញធ្វើជាស្នូលបានភ្លាមភ្លាមដែរដោយសារវារៀងទន់ណាអញ្ចឹងយើងយកទៅដាក់ក្នុងទូទឹកកកប្រហែលជា1ម៉ោងអីទៅវានឹងត្រជាក់យើងអាចលុញបានហើយហើយឥឡូវនេះគឺសាច់ម្សៅនំប៉ាវខ្ញុំក៏ឡើងបានល្អដែរអញ្ចឹងគឺយើងយកសាច់ម្សៅហ្នឹងចេញមកញីម្សាទៀតដើម្បីឲ្យវាអស់ខ្យល់ណាហើយបន្ទាប់មកគឺយកសាច់ម្សៅហ្នឹងបែងចែកជាពីរទៅហើយកាត់ជាដុំតូចតូចល្មមណាបងប្អូនចង់ធ្វើប្រហែលដុំកាត់ប៉ុណ្ណឹងទៅខ្ញុំធ្វើនំនេះគឺចំនួន10ដុំហើយខ្ញុំកាត់និយាយរួមនំមួយដុំគឺខ្ញុំធ្វើទម្ងន់វាប្រហែលជា40ក្រាមណាអញ្ចឹងហើយគឺខ្ញុំធ្វើដំបូងនេះគឺបាន10ដុំហើយបន្ទាប់មកគឺយើងយកសាច់ម្សៅហ្នឹងមកលុញឲ្យទៅជារាងមូលបែបហ្នឹងទៅហើយផ្អាប់ទុក20នាទីទៀតហើយឥឡូវនេះគឺស្នូលត្រាវយើងក៏ត្រជាក់មកល្មមដែលថាអាចលុញកើតណាអញ្ចឹងគឺយើងយកស្នូលត្រាវហ្នឹងមកលុញត្រៀមទុកឲ្យហើយតែម្ដងនិយាយរួមធ្វើនំប៉ាវនេះអត់មានទំនេរណាបងប្អូនអស់ពីធ្វើម្សៅធ្វើស្នូលអស់ពីធ្វើស្នូលហើយដល់ពេលធ្វើម្សៅវិញទៀតហើយនិយាយរួមវិលជុំតែម្ដងហើយឥឡូវនេះខ្ញុំបានលុញស្នូលនំប៉ាវនឹងរួចរាល់ហើយហើយមើលនំប៉ាវដែលយើងផ្អាប់20នាទីនេះក៏វាឡើងបានល្អដែរអញ្ចឹងគឺយើងរៀបចំខ្ចប់នំប៉ាវយើងតែម្ដងហើយបើនិយាយពីរបៀបខ្ចប់វិញក៏អត់មានអីពិបាកដែរបងប្អូនយកសាច់ម្សៅម្ដុំមកកិនឲ្យទៅជាប្រទេសស្ដើងមកល្មមអញ្ចឹងទៅហើយយកស្នូលត្រាវយើងដាក់ចំកណ្ដាលខ្ចប់ធ្វើមិនឲ្យតែចិត្តមុខទៅគឺបានហើយហើយសាច់ម្សៅនេះនៅពេលដែលខ្ចប់មុខហើយគឺវាក្រាស់ពេកអញ្ចឹងខ្ញុំក៏កាត់វាចេញខ្លះទៅហើយសាច់ម្សៅដែលខ្ញុំកាត់ចេញទាំងអស់នំខ្ញុំធ្វើដំបូងគឺមានតែ10ដុំទេតែខ្ញុំកាត់សាច់ម្សៅនឹងចេញទាំងអស់ទៅគឺធ្វើបាននំថែម4ទៀតសរុបទៅនំប៉ាវរបស់ខ្ញុំសាច់ម្សៅមី250ក្រាមគឺធ្វើបាននំប៉ាវនឹង14ដុំហើយឥឡូវនេះគឺនំខ្ញុំបានខ្ចប់រួចរាល់អស់ហើយអញ្ចឹងខ្ញុំយកវាមកផ្អាប់ទុក20នាទីទៀតហើយខ្ញុំដាក់ដាំទឹកឲ្យឡើងពុះណានៅពេលដែលទឹកពុះហើយគឺខ្ញុំដកភ្លើងចេញហើយខ្ញុំលើកនំប៉ាវដែលខ្ញុំបានផ្អាប់ទុក20នាទីមិញហ្នឹងយកមកផ្ងំនៅក្នុងឆ្នាំងចំនួន5នាទីទៀតហើយនេះគឺជាសាច់នំនៅពេលដែលយើងផ្ងំ5នាទីមិញគឺថាវាឡើងល្អមែនតែន ហើយបន្ទាប់មកគឺយើងដោតភ្លើងវិញទៅដើម្បីចំហុយ។ រយៈពេលចំហុយនំប៉ាវនេះឆ្អិន គឺខ្ញុំប្រើពេល15នាទីទៀតណាបងប្អូន។ ឥឡូវនំប៉ាវខ្ញុំបានឆ្អិនល្អហើយ សាច់នំឡើងទន់ល្មើយ នៅពេលដែលយើងខាំសាច់នំជាមួយនឹងស្នូល គឺវាថាចូលជាតិគ្នាមែនតើ។ ខ្ញុំធ្លាប់បានធ្វើនំប៉ាវនេះសាមុនម្ដងដែរ ប៉ុន្តែធ្វើហើយទៅដល់ពេលត្រជាក់ គឺនំនឹងស្រកអស់ហ៎បងប្អូន។ តែនៅពេលដែលខ្ញុំធ្វើតាមរបៀបនេះ សាច់នំទោះបីជាត្រជាក់ទុកមួយយប់ហើយ ក៏នៅតែមូលស្អាតដែរ។